3ខែ3ខែចា3ខែចាខ្ញុំទាំងមួយ រឿងអី ខ្ញុំ3ខែ មានកូនណាហ៎ឈួតអីនេះមិនយកឈួតឈួត 3ខែហើយ មានកូនណា single 3ខែ អូយយ៉ាងទៀតហើយ អឺ5 6 ចាំមើល អញ3ខែ 3ខែគេ3ខែគេ 3ខែហើយ បីមួយណាគេ 3ខែ single អូ3ខែគេយ៉ាងនេះម៉ែគេច្បាស់ដល់3ខែគេមិញអញឡើងភ្ញាក់បោកពោះពឹងត្រូវបញ្ចូល ខ្ញុំ3ខែខ្ញុំ single ហើយណ៎3ខែរយៈពេល3ខែដែលខ្ញុំ single ខែ5 6ចា3ខែ ស្អីគេ3ខែមក3ខែស្អីគេ 3ខែហើយ 3ខែមិន3ខែហ្នឹងមិន single ឡើងកន្លះឆ្នាំឡើយហើយ អើយយកដឹងហើយណាអាហ្នឹង3ខែ single អូតែមិនថា single កន្លះឆ្នាំតា អាហ្នឹងហើយរហូតដល់ថា3ខែមែនណាមែន អាហ្នឹងហើយបើ single កន្លះឆ្នាំហើយឆ្ងប់3ខែមក 3ខែ single មានរឿងចង់ប្រាប់អញ3ខែ ណាថ្ងៃមួយណាគេ ណ៎3ខែ single តា អញគិតថាថ្ងៃហ្នឹងមានសង្សារ3ខែហើយចាំបានស៊ូមួយណាគេ អូចឹងវិញហីអូយតែគឺចង់បោកវាអីបោកមិនបានទេវាស្មើមួយយើងហ្មងគ្មាន reaction មួយវាទេវា រយៈពេល3ខែដែលខ្ញុំ single ប៉ុន្តែរយៈពេល1ខែណាដែលខ្ញុំញ៉ាំជាមួយនឹងតែស្រីស្អាតនេះអ្នកទាំងអស់គ្នាហើយបើនិយាយពីផលឬក៏ result ពេលដែលញ៉ាំចង់និយាយថាបានផលពិតពិតតែម្ដងអ្នកទាំងអស់គ្នាអ្នកដែលគាត់អាសារៀង stress មុំម៉ៅរបៀបអារម្មណ៍អត់សូវល្អពេលដែលលើថាមកខែម្ដងម្ដងណាអ្នកទាំងអស់គ្នា recommend ហ្មងញ៉ាំជាមួយនឹងតែស្រីស្អាតនេះញ៉ាំជាប្រចាំឬក៏អ្នកទាំងអស់គ្នាញ៉ាំពេលមកខែគឺរដូវយើងគឺមកទៀងល្អតែម្ដងហើយសម្រាប់តែស្រីស្អាតនេះហើយអ្នកទាំងអស់គ្នាយើងឆុងជាមួយនឹងទឹកក្តៅបែបហ្នឹងណាហើយនៅក្នុងហ្នឹងគឺវាមានច្រើនមុខខ្លាំងមែនតើហ្មង មានគ្រឿងតែតែហ្នឹងគឺរបៀបមានអាគ្រាប់ពធាមានអីឡើងពេញហ្មងពេញហ្នឹងហ្មងអ្នកទាំងអស់គ្នាសម្រាប់ការឆុងញ៉ាំគឺងាយងាយយើងដាក់ទឹកក្តៅឲ្យពុះមកហើយយើងទុកចោលមកស្ទុះទៅយើងញ៉ាំបានហ្មងហើយជាមួយនឹងនេះអ្នកទាំងអស់គ្នាដូចឃើញខ្ញុំញ៉ាំនៅក្នុងវីដេអូហ្នឹងពធារបៀបថាពធាអីហ្នឹងគឺខ្ញុំញ៉ាំបានទាំងអស់តែម្ដងអ្នកទាំងអស់គ្នារបៀបថាចង់បានញ៉ាំទៅរបៀបថាមានសុខភាពល្អហើយមិនបាត់ stress មិនបាត់អីហ្នឹងណា recommend ឲ្យអ្នកទាំងអស់គ្នាញ៉ាំជាមួយនឹងតែស្អីស្អាតនេះតែម្ដងអ្នកទាំងអស់គ្នាញ៉ាំហើយឃើញផលពិតៗហ្មង។